Heroku គឺជា platform មួយដែលអ្នកសរសេរកូដជាច្រើនយកវាមក build និង deploy applications របស់ខ្លួននៅលើ cloud ហើយចំណុចពិសេសរបស់វាគឺមាន developer ជាច្រើនដែលមាន side project គឺ deploy ទៅលើ platform នេះមានការងាយស្រួលហើយវា free តែប្រហែលខែមុនវាប្រកាសថានឹងបិទលែងឲ្យមាន free dinos នៅចុងខែ11នេះចឹងហើយខ្ញុំចង់ណែនាំ platform មួយដែលមានឈ្មោះថា fly.io ហើយ platform នេះមានមុខងារស្រដៀងទៅនឹង Heroku ជាច្រើនហើយការប្រើប្រាស់និង deploy របស់វាក៏មានការងាយស្រួលដែរទៅលើការសរសេរ command ជាពិសេសវាផ្ដល់ឲ្យទៅដល់3 apps ហើយមាន CPU RAM និង storage តូចល្មមដែលអាចដាក់ទៅលើ hobby របស់ខ្លួនបានហើយអ្វីដែលពិសេសនោះគឺគេអត់គិតម៉ោងទៅលើ app ដែលយើង run ទេចឹងមានន័យថាយើង run app នឹង24ម៉ោងក៏វាអត់មានបញ្ហាអីដែរចឹងទៅក៏វាលយជាង Heroku ដែរ Heroku ក៏មានកំណត់ម៉ោង500ទៅដល់1000ម៉ោងក្នុងមួយខែហើយនេះគឺជារបៀប install វាដែលមានទៅលើ3 operating system ហើយដើម្បី install វាស្រួលគាត់សេមក command ទៅវា install ហើយបើនិយាយពី document page វាវិញគឺងាយស្រួលមើលហើយមាន information ច្រើនមែនទែនសម្រាប់ language និង framework ដែលយើងប្រើហើយឧទាហរណ៍នេះខ្ញុំលើកយក Node.js មួយយកមកសាក deploy ឲ្យអ្នកនរគ្នាមើលបងខ្ញុំ git clone ទៅលើ sample project ដែលគេមានរួចហើយសម្រាប់ Node.js ហើយ command ដំបូងយើង save fly launch ដើម្បីមាន fly.toml file ដែលជា configuration file សម្រាប់ deploy applications របស់យើងហើយក្នុងនោះមាន environment មាន service មាន internal pods ដែលយើងអាចដាក់បានមាន pods ដែលយើងត្រូវ expose អីចឹងហើយពេលយើង save command ហ្នឹងវាបង្កើត docker file ឲ្យទៀតចឹង docker file ហ្នឹងសម្រាប់ទៅបង្កើត image pod application របស់យើងឲ្យ automatically ហ្មងហើយវា load ចឹងដែរខ្ញុំគិតថា load ដែរកន្លែងហ្នឹងដោយសារវា detect application យើងថាជា Node.js app ហើយបន្ទាប់មកវាបង្កើត docker file ឲ្យទៀតចឹងទៅវាបានអាហ្នឹងហើយគាត់ run fly deploy ទៀតទៅវា deploy ឲ្យឥឡូវដល់ពេលវា run fly deploy ហើយវា push image អីហើយវា release as a new version ហើយយើង save fly open ទៅវាទៅ open URL របស់យើងដែលវាបាន deploy ហើយហ្នឹងចឹងទៅឥឡូវយើងបាន page យើងហើយអានេះជា Node.js page របស់យើង deploy បាន app មួយដែលងាយស្រួលឥឡូវដោយសារឃើញ Node.js វា deploy លឿនស្រួលពេកខ្ញុំ deploy Python Flash app ឲ្យមួយទៀតមកហើយអានេះ Python Flash app ធម្មតាមានដោតមានអីធម្មតាដែរហ្នឹងហើយឥឡូវយើង git clone project គេមកហើយ git clone ហើយយើងមើលទៅអ្វីយើងធ្វើមុនគេគឺ say command fly launch ដូចគ្នាហ្នឹងហើយគេសួរថាត្រូវចង់ override proc file អត់យើងអត់ទេដោយសារ project គេមាន proc file ហើយដែលយកមក run web G unicorn ហ្នឹងចឹងទៅឥឡូវយើង run អីធម្មតាដែរហើយយើងអត់ត្រូវការ Postgres database ដែរទេគេដាក់ node ទៅហើយឥឡូវបានហើយឥឡូវអីដែលពិសេសយើងឃើញនោះវាអត់បង្កើត docker file ទេដោយសារ default របស់វាគឺវាប្រើ default docker image របស់គេដែលយើងឃើញនៅក្នុង builder pack ហ្នឹងហើយចឹងទៅពេលយើង run deploy វាទៅ pull image របស់គេយកមក run ឥឡូវយើងចាំដល់ពេល image pull ហ្នឹងហើយវា deploy ហើយចេញ version ថ្មីហើយយើង run command fly open ហ្នឹងទៅវាទៅ open app យើងទៅហើយឥឡូវយើងឃើញពេលយើង open មកវា redirect យើងទៅលើ website ហ្នឹងដដែលហ្នឹងហើយយើងចូលមកទៅឃើញ flash app ដែលយើងបាន deploy ហើយហ្នឹងលើវីដេអូហ្នឹងមកប៉ុណ្ណឹងហើយដោយសារឃើញខ្ញុំជួយសម្រួលដល់ការចំណាយទៅលើ deploy cloud ប៉ុណ្ណឹងអញ្ចឹងគួរ like follow share អីចឹងវីដេអូហ្នឹងដែរទៅអរគុណច្រើន